019បើនិយាយទៅវាមិនអត់ខ្ចោះទាំងអស់ហ្មងគឺវាពិបាករក បាទបាទ បាទវាមានតិចតួចអីចឹងឲ្យតែបានម៉ាស៊ីនទៅ នេះម៉ូតូរៀបចំមកណា បាទរៀបចំតែរៀបចំតិចតួចដែរបង ធ្វើណាខ្លះបង សម្រាប់តែឆ្នាំហ៊ាននិយាយចាបាទនេះមួយបាទនេះជួមកកណាត់លើណា បាទបាទ ហើយនឹងបាទក្រោមនេះមកគូ អីអាក្រម បាទបាទក្រោមមកគូបាទតែសម្រាប់កាត់តប៊ូអីនេះស្អាតកាត់តប៊ូរបស់គេតែសាច់ឆាសសាច់អីរបស់គេណា ចុះខ្ចៅមិនដែរបងខ្ចៅ បាទខ្ចៅស្រែខ្ចៅភ្លើងមកគ្រាប់ហើយនឹងអឺទេតែខ្ចៅភ្លើងបង ខ្ចៅភ្លើងបង បាទខ្ចៅភ្លើងឲ្យចាប់ប្រាំងក្រោយមួយ ហើយសារគេដោះហើយដោះដូរច្រើនមិនខូច បាទអានេះគាត់គាត់ដោះដូរដបគាត់អត់គ្រាប់ដល់ពេលអញ្ចឹងយើងទុកទាំងស្នាមក៏គាត់មើលដែរ អូ បាទបាទ តែតែឆ្នាំធំធំអត់មានស្កូតអត់មានអីបង ស្នាមធំធំអឺមានតែសុំសុំជាងនេះមួយឯង បាទ បាទ ចុះចោលពីហ្នឹងពួកក្រោយក្រោយនេះអត់អីបង អត់អីទេខាងក្រោយជាងអានោះអត់អីទេបង បាទទៅមើលមើល បាទ នៅជើងក្រោមមកមែនទៅ បាទជើងក្រោមរបស់គេណាស្អាតអានេះនៅសេនសេនរបស់គេណាតែអានេះគាត់ដោះធ្វើស្បែកជើងអីវាស្នាមយើងសេរីតែបានគ្រាប់ទេ អូ បាទសេនប្រាប់ថាសេនសេរីប្រាប់ថាសេរី ចេះចូលកាទៀនេះមិនដែរបងផ្ទះប្រ កា ហើ ទេយើងប្រហើហើយបងកាទេអានេះ បាទ បាទព្រោះអានេះវាយើងវាស្នាមតិចតិចយើងទុកអត់កើតទេ បាទបាទចុះអា លងសិនលងអីខ្ចៅរបស់គេសេនសេនយើង អានេះមានសេរីបង យើងសេរីអានេះមកគ្រាប់ទេបង តែតានេះបងណា បាទដល់ចាប់រាំងមកគ្រាប់ ចាប់ ទេ រាំងណា ណាប់ជើងពោមជើងអីរបស់គេសេនសេនទាំងអស់ទេ អស់ណា បាទបាទ ស្លាកលេខមើលស្លាកលេខ បាក់លេខវាស្អាតអីដែរណាវាអត់មានបែកមានបាក់មានធប់ដោអីទេ បាទបាទចុះកាងបាញ់ឯងបងកាង កាងសេនរបស់គេទេកាង ទីនេះបងណា បាទបាទ មើលអាទឹកថ្នាំអាធំនេះមើលតែមនេះស៊ីនអស់ទេបងនេះ យំណាតែមតែមិនបាច់ថានេះហ៊ាននិយាយថាអត់អត់ហើបសូម្បីតែហើបគាត់ហើបដែរ បាទ នេះតែបោកស្គុតដល់អស់គាត់នេះនៅនៅនៅនេះឥឡូវនេះនៅនៅផ្នែកនេះឥឡូវនេះស្គុត អូនេះនេះ បាទណា ចុះមិនដែរបងនេះមើល បាទតែកតំណាងកអីយើងសេរីហើយព្រោះថានេះនេះអីគាត់នេះកតំណាងអត់សូវនៅទេ បាទ បាទអីយើងបាញ់អីយើងប្រាប់គាត់ហើយតែនេះអត់ពណ៌នោះអីនេះសាច់តែមតែជើងទឹកគីជើងអីអានេះយើងសេរី តែ រ៉េបង សាច់នេះវានៅសេនរបស់គេទេនេះ បាទបាទ អាជើងក្នុងទឹកជើងអី ទឹកនៅស៊ីនទេ បាទបាទ អីផ្ទះសម្ាំងយើងដូរអីកុំឲ្យនេះ ជាតំណាងបាញ់ទេបងបាញ់អាតួនេះវាគាត់អាតួនេះអាតាច់ស្មៅសេនរបស់គេទេ អូអូទៅមើលមើលអាទូខាងលើនេះមិនដែរ វាអាពណ៌នេះសេនទេអត់មានបាញ់មានអីទេនេះបាទអាសុំគេអានេះ អូនេះខាងនេះស៊ីនទេបងណា បាទសេនទេបង ចាំមើល ណាស្នាប់ដៃស្នាប់អីសេនសេនកយដៃកយអីគេណាអត់មានធ្វើមានអីទេហើយសញ្ញាសេនបាយសញ្ញាសុំផ្លូវនៅព្រឿងព្រឿងស្អាតដែរ មើលមើលខាងនោះម្ដង បើខាងនេះវាសឹកអានេះបន្តិចហើយតែដល់ទៅផ្លែហើយសញោយនៅស្អាតស្អាតផង ចុះកុំទ័រមិនដែរបងម៉ូតូនេះ20000គីឡូឯងដឹង អឺរៀបយើងយើងតម្លាក់ហើយបង តែចុះចា 20000ហើយកុំទ័រ 20000ណាបងណា ចិត្តតែ20000អត់បានអត់ដល់20000ណាបង តែឥឡូវតម្លាក់សល់ប៉ុន្មានបង តម្លាក់ហើយបងតែតម្លាក់តម្លាក់ក្រុម10000ហើយអត់ទុកទេ អូ បាទ 1000ជាង 6000 1000ជាងចុះក្រុមកែបមើលបងមិនដែរក្រុមកែប ក្រុមកែបនេះបងនេះក្រុមកែបបើនិយាយទៅម៉ូតូនេះវាវាសឿតែឆ្នាំបាតផងតែបើខាងកាត់លើវិញនេះក្រុមកែបនេះ អូ ដូចចង់ប្រភេទម៉ូតូកេះហើយ លង សាច់ជ័រលងព្រិលស្អាត នេះមើលនេះ ណាហើយសាច់ធុងតែអីអូកែបគេណាទូកែបអត់មានបែកទៅបាក់តនងបាក់អីណាបាទ អានេះ018ប៉ុណ្នេះបាក់រដែរបងណាប៉ុណ្នេះ បាទ019បើនិយាយទៅវាមិនអត់ខ្ចោះទាំងអស់ហ្មងគឺវាពិបាករក បាទបាទ បាទវាមានតិចតួចអីចឹងឲ្យតែបានម៉ាស៊ីនទៅ បាទណែ បាទម៉ាស៊ីននៅឆ្នាំ200វានៅច្រើន បាទ អាហ្នឹងយើងនេះហើយ បាទបាទអរគុណបង បាទបាទអរគុណច្រើនបង